ត្រឹមម៉ោង8ព្រឹកថ្ងៃសៅរ៍ទី10ខែមេសាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងពិភពលោកបានកើនឡើងដល់135,295,622នាក់ហើយក្នុងនោះអ្នកស្លាប់មានចំនួន2,928,859នាក់និងជាសះស្បើយឡើងវិញចំនួន108,859,917នាក់យោងតាមទិន្នន័យពីគេហទំព័រអន្តរជាតិ Worldometer បានបង្ហាញថាការរីករាលដាលនៃជំងឺ COVID-19 នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺ COVID-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 31,802,777 នាក់ស្លាប់ចំនួន 574,840 នាក់និងជាសះស្បើយចំនួន 24,346,766នាក់ដោយឡែកប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ COVID-19 គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លងចំនួន 13,375,414 នាក់ស្លាប់ចំនួន 348,934 នាក់និងជាសះស្បើយចំនួន 11,709,1885 នាក់ប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសឥណ្ឌាមានអ្នកឆ្លងចំនួន 13,202,783 នាក់ស្លាប់ចំនួន 106,008,467 នាក់និងជាសះស្បើយចំនួន 11,905,007,940 នាក់